ងថ្ងៃច័ន្ទហើយអ្វីដែលជាគុណជាប្រយោជន៍នៅក្នុងការសិក្សាព្រះអវិធម្មគឺការសិក្សាព្រះអវិធម្មហ្នឹងគឺជាដើមហេតុនៃការបានសម្រេចនៅសមាទិដ្ឋិគឺជាបញ្ញាដែលយល់ត្រូវតាមគន្លងផ្លូវរបស់អ្នកប្រាជ្ញណាដោយកណាបងគ្រូបានសម្ដែងលើកឡើងអញ្ចឹងអំពីពុទ្ធបរិស័ទញាតិញោមមួយចំនួនគាត់សិក្សាព្រះអភិធម្មទៅអត់សូវយល់តែអញ្ចឹងទៅក៏អត់ចង់រៀនបន្តហើយការដាក់ចុះនៅទុរៈដាក់ចុះនៅតាគឺថាមិនឈប់ពេញចិត្តក្នុងការសិក្សាព្រះអភិធម្មអញ្ចឹងក៏វាទៅជាខាតបង់នៅឱកាសឬថាបាត់បង់នៅឱកាសនៃការទទួលចំណេះដឹងដ៏ពិតៗនៅក្នុងវិស័យព្រះពុទ្ធសាសនាបើយើងសិក្សាអំពីដំណើរជីវិតនៃមនុស្សយើងគ្រប់គ្នាទាំងអស់ការដែលកើតមកក្នុងអត្តភាពជាមនុស្សគឺมันបានដូចគ្នាទេដោយសារតែបុគ្គលខ្លះក៏បដិសន្ធិដោយបញ្ញាជាតិហេតុកៈបដិសន្ធិដោយអលោភៈអតោសៈអមោហៈគឺបញ្ញាហើយបុគ្គលខ្លះក៏បដិសន្ធិជាទុហេតុកៈបដិសន្ធិមានតែអលោភៈអតោសៈប៉ុន្តែខ្វះបញ្ញាហើយបុគ្គលខ្លះទៀតបដិសន្ធិជាអហេតុកៈបដិសន្ធិគឺជាបុគ្គលខ្វះបុណ្យណាអញ្ចឹងកាលណាបើយើងរៀនមិនយល់បែរជាយើងឈប់រៀនឈប់ស្ដាប់អាហ្នឹងមានន័យថាយើងឆ្ងាយអំពីបញ្ញាឆ្ងាយអំពីសមាទិដ្ឋិហើយទោះបីជាពេលនេះឬក៏ពេលខ្លះដែលយើងស្ដាប់មិនយល់យើងសិក្សាមិនយល់ក៏ប៉ុន្តែអ្វីដែលយើងធ្លាប់ស្ដាប់ធ្លាប់សិក្សាក៏ជាឧបការៈដល់ការយល់ដឹងផងដែរឲ្យតែយើងបានស្ដាប់រឿយៗបើសិនជាយើងស្ដាប់ម្ដងប៉ុន្តែយើងទៀមទាឲ្យចេះឲ្យដឹងឲ្យយល់នៅក្នុងផ្ទៃព្រះពុទ្ធសាសនាទាំងមូលឲ្យយើងចេះដឹងតែម្ដងយល់ដឹងតែម្ដងគឺមិនបានទេណាពីព្រោះការបំពេញនៅបារមីធម៌ការសន្សំនៅបញ្ញាបារមីរបស់ព្រះសម្មាសម្ពុទ្ធក្តីឬក៏អរិយសាវកនៅក្នុងព្រះសាសនាក្តីត្រូវការបំពេញការកសាងមកច្រើនជាតិជាណៃណាស់មិនអាចនឹងត្រូវរៀនសូត្រសិក្សាស្វែងយល់មួយឆ្នាំពីរឆ្នាំ10ឆ្នាំ20ឆ្នាំ100ឆ្នាំ1000 10000 1000000 1000000ឆ្នាំអីថាអាចនឹងបានសម្រេចនៅគុណពិសេសរហូតដល់រួចផុតចាកទុក្ខនឹងបានទេណាចឹងពេលដែលណាការសិក្សានៅក្នុងព្រះអវិធម្មហ្នឹងគឺយើងរៀនមិនតន់យល់ក៏យើងត្រូវតែព្យាយាមរៀនបន្តទៀតកាលណាបើយើងឈប់ទៅគឺយើងខាត
ឬថាបាត់បង់ឱកាសនៃការបានសម្រេចនៅសមាទិដ្ឋិពីព្រោះសមាទិដ្ឋិគឺជាសភាវៈនៃធម្មជាតិដែលត្រូវបានសម្រេចដោយបញ្ញាដ៏ល្អកាលណាបើយើងឈប់ទៅគឺវាជាការបាត់បង់មួយដ៏ធំធេងណាស់ហើយរឿងការដែលបានបញ្ញាក៏គ្មាននរណាដែលអាចជួយនរណាបានដតីក្រៅពីខ្លួនយើងសន្សំការចេះការដឹងការយល់ការចងចាំនឹងទេណារងចាំនរណាអ្នកប្រគល់ឲ្យគឺមិនមានសោះឡើយអញ្ចឹងបើសិនជាជាតិនេះយើងល្ងងមិនឆ្លាតមិនឆ្លៀសណាហើយរហូតដល់ថាធัวដែលព្រះអង្គសំដែងយើងមិនយល់ហើយយើងមិនបានសន្សំចាប់ផ្ដើមពីជាតិនេះទៅតទៅក្នុងអនាគតក៏មិនអាចនឹងទៅត្រាស់ដឹងឬក៏ថាទៅមានបញ្ញាអីទៅឯងឯងមិនអាស្រ័យសេចក្តីព្យាយាមពីឥឡូវនឹងទៅទេអញ្ចឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ណាត្រូវព្យាយាមសិក្សាព្យាយាមរៀនសូត្រទោះបីថាការយល់ដឹងបន្តិចបន្តួចយ៉ាងណាក៏យើងត្រូវព្យាយាមព្យាយាមហើយព្យាយាមទៀតរៀនហើយរៀនទៀតហ្នឹងគឺដើម្បីជាការធ្វើឲ្យយើងហ្នឹងឆ្លាតណាឆ្លាតហើយបដិសន្ធិកើតមកឆ្លាតមានបញ្ញាទៅក៏អាចមានភពសំណាងល្អពីព្រោះអ្នកដែលត្រាស់ដឹងសច្ចធម៌ទាំងអស់ព្រះរិយវគលទាំងអស់គឺមិនមែនអត់មានបញ្ញាហើយទៅត្រាស់ដឹងសច្ចធម៌មិនបានទេទាំងសំបីតែកិច្ចការងារទាំងពួងតែអ្នកដែលមានបញ្ញាឆ្លាតឆ្លៀសហ្នឹងក៏អាចនឹងធ្វើនឹងកិច្ចការងារហ្នឹងបានល្អប្រសើរជាជាងអ្នកដែលមិនឆ្លាតវាខុសគ្នាណាហ្នឹងគឺជាប្រយោជន៍ពិតពិតរបស់ការសិក្សាព្រះធម៌ហើយជម្រៅនៃព្រះអភិធម្មហ្នឹងគឺថាយើងមិនមែនមករៀនមួយថ្ងៃពីរថ្ងៃអីចឹងទៅឲ្យចេះឲ្យដឹងទេអាហ្នឹងវាកាលណាបើយើងគិតរបៀបអញ្ចឹងវាជាការបំរើនៅក្នុងមហិយតាតណ្ហាណាអញ្ចឹងវាអត់ទៅបានផលល្អទេកាលណាបើយើងហ្នឹងចង់បានតែការយល់ភ្លាមភ្លាមអញ្ចឹងវាខកចិត្តណាបើខកចិត្តយើងដកនៅសេចក្តីពេញចិត្តក្នុងការសិក្សារៀនសូត្រណាឈប់ទៅក៏អត់បានចេះបានដឹងទៅអញ្ចឹងយើងមើលអំពីអានិសង្សនៃការស្ដាប់ព្រះធម៌5ចំណុចហ្នឹងគឺជាអ្នកបានស្ដាប់នៅធម៌ដែលមិនធ្លាប់បានស្ដាប់ណាអសតាំងសណតិសតាំងបរិយោតពេតេណាគឺថាកាលណាបើស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតហើយវាជាឧបការៈដល់ការយល់ដំកាត់នៃសេចក្ដីសង្ស័យណាយើងឃើញថាកាលណាបើយើងរៀនហើយយើងឈប់ណាចប់រៀនបន្តគឺយើងនឹងខាតបង់ឱកាសការដែលបានបញ្ញាជាងការដែលបុគ្គលអ្នកមាននៅបញ្ញាគឺជាអ្នកដែលមានខ្លួនឯងជាទីពឹងបុគ្គលងងខ្លៅមានខ្លួនឯងជាសត្រូវនឹងជាការពិតណាស់ពីព្រោះมันអាចរើខ្លួនចេញអំពីសេចក្តីទុកបានទេដោយសារតែសេចក្តីល្ងងខ្លៅហើយសង្សារវដ្តក៏វែងឆ្ងាយទៅដោយសារតែមិនបានមានបញ្ញាជាគ្រឿងរក្សាខ្លួនណាអញ្ចឹងពេលខ្លះក៏យើងត្រូវតែព្យាយាមស្វែងយល់ស្វែងរកការចេះដឹងនឹងវាជាកត្តាសំខាន់ណាស់ហើយរឿងខ្លះបើសិនជាយើងដឹងហើយ
វាមិនបានស្ងប់រងាប់ផ្លូវចិត្តក៏យើងកុំព្យាយាមដឹងអីហើយបើសិនជាយើងដឹងហើយវាមិនបាននៅបញ្ញាក៏យើងមិនចាំបាច់ព្យាយាមដឹងធ្វើស្អីដែរទេនៅតលការដឹងនោះគឺធ្វើឲ្យយើងបាននៅបញ្ញាការដឹងនោះធ្វើឲ្យយើងបានស្ងប់រងាប់ផ្លូវចិត្តបាននៅសេចក្តីរីករាយដែលបេតិនិងបាមួយជាក់យើងក៏ព្យាយាមដឹងប៉ុន្តែអាស្រ័យអវិជ្ជាតណ្ហាដែលជាប់ក្នុងសន្តានក៏យើងចេះតែចូលចិត្តតែធ្វើអ្វីដែលវាមិនជាប្រយោជន៍សម្រាប់ខ្លួនឯងសម្រាប់អ្នកដទៃតែនិយាយអ្វីដែលវាមិនប្រសើរតែมันបានជាប្រយោជន៍សម្រាប់ខ្លួនឯងនិងអ្នកដទៃការគិតអ្វីគឺតែងតែគិតរឿងខុសៗទាំងអស់អញ្ចឹងវាគឺជាការបើកទំព័រជីវិតថ្មីតាមរយៈនៃការសិក្សាព្រះសទ្ធមនៅក្នុងសំណាក់ព្រះពុទ្ធសាសនាកាលណាបើយើងយល់គឺការប្រែការកែប្រែគំនិតគឺដែលយើងហៅភាសាធម៌យើងហៅថាសម្មាទិដ្ឋិគឺបញ្ញាយល់ត្រូវយល់ទៅត្រឹមត្រូវដល់ប្រពៃណាវាជាគោលការណ៍សំខាន់ជាទិសដៅសម្រាប់បុគ្គលយើងម្នាក់ម្នាក់ដែលយើងត្រូវប្រឹងប្រែងយើងត្រូវព្យាយាមមិនឈប់ឈរណាមិនឈប់មិនដាក់ធុរៈចោលអស់កាលយប់និងថ្ងៃអានេះវាជាគោលការណ៍របស់អ្នកដែលឆ្លាតអ្នកដែលចេះដឹងពីប្រយោជន៍ប្រវៃវៃទាំងអស់ដែលយើងគិតថាសំខាន់ណាស់ចំពោះលាភសក្ការៈឬក៏សេចក្តីសរសើរអ្វីៗគ្រប់បែបយ៉ាងនៅក្នុងបច្ចុប្បន្ននេះក៏ប៉ុន្តែជារបស់សាធារណៈជារបស់ដែលសម្រាប់តបែកធ្លាយទៅវិញប្រែប្រួលទៅវិញដូច្នេះយើងមិនអាចទៅយកចិត្តគំនិតរបស់យើងនោះទៅពឹងនៅរបស់ដែលវាមិនឋិតថេរទៀងទាត់នឹងអ្វីដែលជាគោលការណ៍សំខាន់នៅក្នុងជីវិតរបស់យើងគឺយើងស្វែងរកការចេះដឹងនៅក្នុងសច្ចធម៌សេចក្តីពិតនៃជីវិតទៅតាមរយៈនៃប្រធមទេសនារបស់ព្រះសម្មាសម្ពុទ្ធហើយយើងបានស្ងប់រងាប់ផ្លូវចិត្តបាននៅសេចក្តីត្រេកអរនៅក្នុងនៅក្នុងការពិចារណាក៏ដូចជាការតម្កល់ចិត្តស្មើល្អប្រពៃទៅគឺយើងបានសេចក្តីសុខសែនផ្សានមនោរម្យផងដែរនេះវាជាចំណុចសំខាន់ៗដែលខ្ញុំកណាចាំបាទទាំងលើកឡើងពីកត្តាសំខាន់ដែលយើងជាពុទ្ធបរិស័ទសិក្សាព្រះធម៌ក្នុងសំណាក់ព្រះពុទ្ធសាសនាហើយបែរជាយើងនឹងតក់កហល់អន្តះសាចង់ឲ្យចេះចង់ឲ្យចាំចង់ឲ្យយល់ភ្លាមភ្លាមណាដូច្នេះវាមិនមែនបានតាមចិត្តចង់ដែរទេណាសំបីតែព្រះទឹកក៏រះដល់ម៉ោងដល់ពេលវេលាទើបរះរឿងស្អីស្អីទាំងអស់យើងត្រូវការរង់ចាំណាទោះបីតែយើងឆ្លងដែនក៏យើងរងចាំដែរយើងមិនថាចង់ទៅឈានដើរទៅបាទគេចាប់ដាក់គុកដាក់ច្រវាក់អញ្ចឹងអានេះវាដូចគ្នាកាលណាបើចិត្តអន្តះសារបស់យើងជ្រុលហួសហេតុណាយើងចង់តែចេះចង់តែដឹងចង់តែចាំហើយពេលខ្លះការចេះចាំប្រធមអញ្ចឹងទៅវាមានគោលដៅម្យ៉ាងដើម្បីអំនួតអួតអ្នកដទៃណាថាខ្លួនឯងល្អប្រសើរជាងគេប្រៀបផ្ទឹមនឹងអ្នកដទៃអានេះវាខុសពីគោលការណ៍ព្រះពុទ្ធសាសនាអ្វីដែលយើងចេះមានគោលដៅឆ្ពោះទៅរកការស្ងប់រងាប់ផ្លូវចិត្តមានសេចក្តីសុខខ្សែមផ្លូវចិត្តវាជាគោលការណ៍សំខាន់ណាស់មិនមែនថាការរៀនការចេះដឹងនៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធមានគោលដៅប្រតិដើម្បីលៀបសក្ការៈដើម្បីសេចក្តីសរសើរអ្វីទេមិនមែនដើម្បីការអំនួតអួតអាងដើម្បីលើកតម្កើងខ្លួននឹងការមើលងាយអ្នកដទៃអីទេគឺថាវាជាគោលការណ៍ឆ្ពោះទៅរកសេចក្តីសុខណា
ដែលជាសេចក្តីសុខផ្លូវចិត្តប្រាសិចាអវិជ្ជាតណ្ហាប្រាសិចាសេចក្តីកង្វល់ឬក៏ជាការកាត់ផ្តាច់នឹងសង្សារវដ្តតែម្ដងណាអញ្ចឹងសេចក្តីនេះខ្ញុំក៏បានចាំបាច់សូមចូលរួមលើកឡើងជាពុព្វភាកជាចំណែកខាងដើមនៃការបើកទំព័រកម្មវិធីបន្តបន្តពីព្រះអង្គគ្រូដូច្នេះដោយឱកាសពេលវេលាយើងខ្លីអញ្ចឹងខ្ញុំក៏បានសូមលើកឡើងនៅពុព្វកថាមានប្រការប៉ុណ្ណេះហើយប្រគេនដល់កណ្ដាលព្រះអង្គគ្រូជាបន្តណាបាទសាធុអរគុណច្រើនលោកគ្រូហើយញាតិញោមបុត្របរិស័ទក៏ពេលខ្មែរនេះក៏កំពុងតែតាមដានស្ដាប់នៅកម្មវិធីផ្សាយរបស់យើងតែថ្ងៃនេះចង់បង្កើតនៅអារម្មណ៍ផ្លែកឬក៏ហៅថាចង់ឲ្យញាតិញោមបានខលចូលរួមហើយក្នុងនោះដើម្បីបានសាកសួរញាតិញោមអ្នកសិក្សាថ្ងៃនេះលោកគ្រូហ្នឹងហើយពួកយើងខានសួរញាតិញោមយូរហើយណាញាតិញោមបានសិក្សាទីខុនបាទថ្មខលទៅលើហើយញោមហើយចង់ឲ្យញាតិញោមបានខលប្រព័ន្ធទូរស័ព្ទដើម្បីសួរដើម្បីនិយាយអំពីជាពិសេសការចាប់អារម្មណ៍និយាយលក្ខណៈសាមញ្ញថាការចាប់អារម្មណ៍អំពីសំណាក់និពុទ្ធបរិស័ទសុថាតើក្នុងកម្មវិធីបង្រៀនព្រះពិធម្មនេះសម្រាប់ពុទ្ធបរិស័ទដែលអ្នកស្ដាប់វិញថាមានចិត្តគំនិតថាតើការបង្រៀនព្រះពិធម្មនេះវាយ៉ាងម៉េចផលនៃការសិក្សាព្រះពិធម្មនឹងវាយ៉ាងម៉េចណានឹងគឺចម្រើនពរញាតិញោមអាចហៅប្រព័ន្ធទូរស័ព្ទចូលរួមដើម្បីបញ្ចេញនូវមតិដូចជាអាត្មាភាពក្តីលោកគ្រូក្តីបានតែសិក្សាបានតែហៅឲ្យញាតិញោមកត់ហើយមិនដឹងអំពីការសន្ទុះនៃការសិក្សានឹងសំបីតាមរយៈការដែលយើងបានផ្សាយឡាយបញ្ចប់ទៅរាជធានីភ្នំពេញក៏ដឹងមិនសូវឃើញញាតិញោមនៅខាងភ្នំពេញនឹងសិក្សាណានេះគឺចង់ចម្រើនពរញាតិញោមដើម្បីបានខលចូលរួមតាក់ទងទៅនឹងចំណាប់អារម្មណ៍សម្រាប់ញាតិញោមវិញតើយល់ឃើញថាយ៉ាងម៉េចដែលយើងរៀនអភិធម្មបានយើងចាំបាច់ត្រូវតែរៀនព្រះអភិធម្មនេះបើអញ្ចឹងប្រព័ន្ធទូរស័ព្ទគឺ092 22 99 61 092 22 99 61ឬ097 495 8866097 495 8866នៅញោមអាចហៅប្រព័ន្ធទូរស័ព្ទចូលរួមដើម្បីបញ្ចេញនៅអ្វីដែលញោមកំពុងតែកង្វល់ចង់បានមតិអំពីសំណាក់និពុទ្ធបរិស័ទនៅក្នុងពេលនេះដើម្បីញោមបានខលចូលរួមបងនៅប្រព័ន្ធទូរស័ព្ទប្រកាសហើយដូចជាមិនឃើញញាតិញោមខលចូលរួមណាដូចស្ងាត់ណាឬក៏មិនដឹងថាចេះមិនដល់ឆ្លងខ្លួនហើយសូមជួយប្រព័ន្ធទូរស័ព្ទ
ពីកម្មវិធីសូមចម្រើនពរខាងបបោអញុំនៅខាងបបោហើយញុំសុខទុក្ខយ៉ាងណាដែរញុំខាងបបោអូនេះកូនណាអត់ដែរជាទេមិនបានអត់ដែរជាតែឈឺសោះហើយនេះឃើញគេណាអត់បានទៅតែកំពុងតែទៅបនគេណាចូលមកនោះតែបនបងទៅណាបាទបងគេណាប្រាំទៅសុខទុក្ខញុំទៅបននេះណាទៅវិញសាំងរ៉ាអឺហើយណាមញុំមកសាន់កូនយកតែជាងឯណាតែចង់ទៅបុនគេយកមកណាតែជឿចិត្តអាឡើយខ្ញុំញាតញោមស្ដាប់មិញទេហើយចង់និយាយថាតើការរៀនសូត្រព្រះវិធម៌នេះញោមយល់ឃើញយ៉ាងម៉េចដែរញោមព្រោះញោមបញ្ចេញមតិយោបល់នេះហ្នឹងអូនបងឲ្យឆ្នាំនេះជាមានមតិហើយទេឆ្នាំល្ងងយ៉ាងនេះនេះឆ្នាំបងរើសថ្ងៃសោះល្ងងហ៎ល្ងងណាស់ចាបងល្ងងហ្នឹងហើយបានក៏ឲ្យរៀនហ្នឹងទេបងស្ដាប់អង្គុយស្ដាប់ព្រះអង្គរើសថ្ងៃអូហើយស្ដាប់ហ្នឹងចង់និយាយថាតើការដែលញោមស្ដាប់ធម៌រាល់ថ្ងៃនេះញោមបានផលអីខ្លះដែរជានេះជាបានផលអូនបើកណាតើស្ដាប់អត់ដឹងបានផលហើយញោមអត់ដឹងថាញោមចេះធម៌អីដាក់បន្តិចទេអីមិនប្រាប់ពីស្ដាប់ធម៌ហ្នឹងទេចេះអូបាយចេះចេះវាតែស្ដាប់ផ្លេចវាច្រើនណាស់នឹងទៅចាស់តិចចាស់តិចក៏ដល់តិចផ្លេចប្រមាណក៏ដល់តែចាស់តិចហ្នឹងគឺតើវាចាស់អត់ចំណាំកណាក៏អត់ទេណាបងចំណាំកណាក៏អត់បងចំណាំដែរអេមិនចំណាំទេដល់តែញោមពពកចាំបងបងទេបងកណាដែរចំណាទៅកូនឈឺណោញោមធៀងមិនមែនតែញោមសានអូញោមសានអាត្មាទៅប្រមាណដល់ហើយបានជួបញោមផងមិនដឹងទៅណាទៅណាទៅណាជួបបងអង្គមកកណាមដែរតែជួបតែពីញោមធៀងបងវិលទៅវិញបាទហើយលេខទូរស័ព្ទដែរអាត្មាលេខទូរស័ព្ទដែរអាត្មាមានហ្នឹងអាត្មាខលទៅក៏មិនចូលពេលញ៉ាំគាត់ទៅណាបាទហ្នឹងហើយចឹងប៉ុណ្ណឹងចឹងណាញោមបាទបាទសុខចម្រើនលេងលឺសំឡេងកង់ចំណាប់បាទ100បានពូអូអូបងមានបងអឺអឺចូលថាការស្ដាប់បទធម៌ហ្នឹងអឺបានផលអ្វីខ្លះបងអូញ៉ាំការស្ដាប់បទធម៌ការរៀនបទធម៌ហ្នឹងជួយយើងការបញ្ញាពីការស្ដាប់បាទហើយយើងមានចិត្តជ្រះថ្លា
មកទីជឿជាក់លើបព្វតោផងយ៉ាងបាទលើបព្វកាដែលប្រពុតបានសំដែងឲ្យយើងបានរៀនបានធ្វើហើយនឹងឲ្យយើងបានចេះយល់ខ្លះខ្លះអំពីធម៌នឹងបបីថាយើងយល់តិចមិនយល់ច្រើនតែក៏យើងមានបញ្ញាព្រឹកថាក៏ដែរបងបាទហើយឥឡូវយើងអាចប្រៀបធៀបចេះញោមតាំងពីញោមមិនទាន់បានរៀនអភិធម្មឬក៏មិនទាន់បានសិក្សាហើយហើយរួមនឹងញាតញោមបានសិក្សានេះវាមានលក្ខណៈប្លែកគ្នាទេញោមប្លែកអ្ហ៎ញោមបានទៀងទៅដូចញោមកណាចូលព្រះអង្គចឹងគេថាមានកលែងខ្លះក៏យើងយល់ចឹងទៅកលែងខ្លះមិនយល់ក៏យើងចេះតែអានចេះតែមើលទៅយើងក៏បានចេះតាមព្រះសាបល័យចេះមើលចេះសូត្រអីបានគាត់ចេះដែរបងបាទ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 អីក្រាស់ថាមកបងថាយើងមានសទ្ធាតាំងពីបានស្ដាប់ធម៌ហើយបងបងសម្ដែងតាមសូត្រអរគុណតាមជួបអញ្ចឹងទៅខ្ញុំកណាក្រាស់ថាបាទអាយរៀនណាចង់បងមិនមិនយល់ក្បាយចិត្តចង់មិនចង់ឲ្យខាននេះបាទតែតែខំប្រឹងបាទបាយអានេះសងបងបាទហ្នឹងហើយណាយកណាមានប៉ុណ្ណឹងឯងបងបាទបងហ្នឹងហើយអរគុណច្រើនណាស់ខ្ញុំអរគុណខ្ញុំកណាថ្លែងគំលានឹងជម្រាបលាគ្រូបាទបាទបាទសាធុសាធុហ្នឹងហើយអរគុណច្រើនខ្ញុំនៅបាសិកាហ៊ុនសៀងចេងដែលបានខលមកប្រៀបធៀបទៅនឹងការសិក្សាព្រះពិធមតាំងពីមុននៃការសិក្សាលើនេះក៏បានយល់បានដឹងបានស្គាល់ហើយដោយឡែកពុទ្ធបរិស័ទដទៃផ្សេងទៀត